Alo. បាទអូនអូនស្គាល់ម្ចាស់ Telegram ហ្នឹងឯង បាទលោកគេ អើគាត់គ្រោះថ្នាក់ចរាចរណ៍ស្លាប់ហើយអូនអូនស្គាល់គ្រួសារគាត់ទេ ចូលបាយយីបាយលេ តែមែនអូននៅមុខសាលានោះព្រិចផ្លូវ2004ណាបងអូនអំបងឯងតាក់ទងគ្រួសារគាត់ឲ្យឡើងមកកន្លែងកាត់ហេតុផង គ្នាក៏បានដួលចូលក្រោមកង់រថយន្តតាមព័ត៌ភពព័ត៌មានអ្នកឃើញហេតុការណ៍បណ្ដាលឲ្យបរិសម្នាក់ស្លាប់បាត់បង់ជីវិតបាទកំពុងស្វែងរកសាច់ញាតិបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ204សង្កាត់អូរេកងខណ្ឌសែនសុខរាជធានីភ្នំពេញនៅវេលាម៉ោង7:40នាទីត្រូវថ្ងៃទីបាទ26ខែឧសភាឆ្នាំ2025ដោយការបើកបរបាទវាយចេញទៀតដៃចកោតចាប់ប្រិមិត្តទស្សនិកជននេះគឺជាម៉ូតូជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតបានម៉ូតូ Dream Song 022ដែលមានផ្លាកលេខភ្នំពេញ1 JV 4882កំពុងតែបាទស្វែងរកក្រុមគ្រួសារសាច់ញាតិបាទឥឡូវសមត្ថកិច្ចកំពុងតែធ្វើការបាទឆែកឆេរដើម្បីរកអត្តសញ្ញាណដើម្បីទំនាក់ទំនងទៅក្រុមគ្រួសារសាច់ញាតិដើម្បីយកសពទៅធ្វើបុណ្យតាមប្រពៃណីបាទនេះគឺជារថយន្តធំធំដែលបើកអគ្គដៃចង្កូតជាមួយនឹងម៉ូតូ Dream Song ប្រិយជនឆ្ងាយពីទីតាំងកន្លែងកើតហេតុជាង30ម៉ែត្រជាប្រភេទឡានដឹកបាទប្រភេទឡានដឹកហើយការគាត់ខ្លួននេះគឺគាត់បានតែព្រូទេបាទប្រិយជនសម្រាប់ចំពោះតកងដាក់បេប្រុយបាត់ហើយតែមានបាទអាសាដេកក្នុងពេញ 3D 6678ផ្លាកលេខផ្នែកខាងក្រោយប្រិយជននេះគឺជាបាទរថយន្តធំធំតែយើងមិនទាន់ដឹងថាការបើកបររបស់ម៉ូតូនិងរថយន្តខាងណាខុសខាងណាត្រូវទេកម្លាំងជំនាញសមត្ថកិច្ចចរាចរណ៍ផ្នែកចរាចរណ៍កំពុងតែមានវត្តមាននៅចំណុចទីតាំងកន្លែងកើតហេតុដើម្បីធ្វើការបាទតាមនីតិវិធី បាយតាក់ទងផ្ទះវិញមើលបាយទៅបងស្រីឲ្យមកយកយក គាត់ត្រូវមិនបងហ្មង កូនជាងខ្ញុំ កូនជាង វាធ្វើការខ្ញុំយូរហើយ ហើយមុនពេលកន្លែងគាត់ចេញមកណាបង ផ្ទះខ្ញុំ ពីផ្ទះបងគាត់ទៅណាវិញបង ទៅផ្ទះ គាត់ទៅផ្ទះបងណា បាទ ជួយបានទទួលដំណឹងពីខាងណាដែរបង ខ្ញុំអត់ដឹងគេបងខ្ញុំទេប្រាប់ បាទឥឡូវបងស្រីគាត់ចេញមកបងណា ខ្ញុំអត់ដឹងថាបងខ្ញុំពងតាក់ទង តែតទៅបងស្រីគាត់បងណាបាទទៅបងឡើងលើឡើងពេទ្យមួយទៅបងពេទ្យមួយបងបងឡើងទៅអងមួយគាត់មួយបងឡើងទៅអងមួយគាត់មួយ យកយកវាទៅណា។